ทำจังงี้ยังปราโปรโคราโปรโคราคือประจำหมดให้ได้บันทำประจำโดยสารเจ๊ให้ให้ได้บันทำมันเผามองก็เซฟมันเผาไอ้โปรเบเนปโดยสารน้องได้ขึ้นเผาไปได้ឃើញអុចឆ្លឹកបណ្ដោយដល់ពេលនេះថាអ្នកខ្លះយល់ច្រឡំពេលដែលឃើញអុចឆ្លឹកនេះគឺថាតំបន់ខ្ញុំប្រហែលជាអសមស្រុកដំត្រីនេះតែតាមការពិតអ្វីដែលទទួលបានមិនមែនទទួលបាននៅកន្លែងយើងនឹងទេវាតពីគេនោះមកហើយស្រេចអញ្ចឹងវាកាត់ទៅយើងអុចឆ្លឹកអញ្ចឹងបើសិនជាយើងមើលទៅឃើញទូរ៉េននឹងមានជំងឺឬអុចឆ្លឹកអីយើងត្រូវតែថែទាំក្នុងការបាញ់ថ្នាំហើយត្រូវតែមានការថែទាំពីព្រោះអានឹងវាជាទ្រព្យផងយើងហើយតែបើទៅមើលនៅថ្នាលឃើញមានសញ្ញាជំងឺលើអុចឆ្លឹកអុចអីមិនគួរយកមកទេព្រោះអីអានឹងមិនមែនទ្រព្យផងយើងតែពេលដែលយើងទិញចូលមកជាទ្រព្យផងយើងយើងត្រូវចាត់ការវាបាទហើយជាថ្នាំជំងឺទូទៅដែលខ្ញុំប្រើតែតែមានសិទ្ធិខ្ពស់ក្នុងការថែទាំកូនទារកក្នុងថ្នាលណាចោលឲ្យបានឯងនិយាយត្រង់ចេះអានោះប្រាប់ទៅអានោះមិនលាក់អីទេហើយរហូតដល់ខ្ញុំទៅបរិញ្ញាបត្រធ្វើថ្នាលកូនទារកលក់គេអរគុណដល់សក់ថ្ងៃគេថាលោកគ្រូកូនទារកនៅថៃមិនក៏វាល្អល្អមកចុះទារកនៅយើងមិនក៏អត់ល្អគេធ្វើអីគេបានល្អហើយយើងអត់ល្អបាទវាអត់មានអីក្រៅពីវិទ្យាសាស្ត្រជួយទេបាទកូនទារកទៅពឹងលើដូចចិញ្ចឹមជូកចឹងឥឡូវកូនជូកយកចូលមកថ្នាលឲ្យស៊ីកន្ទក់ស៊ីត្រីម៉ត់ធម្មតាអាចធំតាន់គេអាគេចំណៃសម្រាប់ទេចំណៃសម្រាប់គេមានលីលឹះហ្នឹងអញ្ចឹងគេធំជាងយើងអញ្ចឹងយើងត្រូវឲ្យដឹងពីចំណុចហ្នឹងដែរយើងត្រូវទទួលស្គាល់ថាបច្ចេកវិទ្យាវិទ្យាសាស្ត្រវាមានកម្រិតផងវាវាល្អមានល្អខ្លាំងមានល្អខ្លាំងខ្លាំងនៅហ្នឹងតែយើងត្រូវទទួលថាយើងមានសមត្ថភាពគ្រប់គ្រាន់អត់ក្នុងការយកវិទ្យាសាស្ត្រមួយនឹងមកប្រើបាទមុននឹងថាវិទ្យាសាស្ត្រគេបង្កើតត្រូវខ្លួនយើងគិតថាយើងមានចំណេះសម្រាប់ប្រើវិទ្យាសាស្ត្រមួយនឹងហើយនៅយើងយល់ដឹងច្បាស់បាទយើងយល់ដឹងដែរអញ្ចឹងខ្ញុំប្រើជាទូទៅថ្នាំជំងឺខ្ញុំប្រើប្រូខូរ៉ាប្រូខូរ៉ាគឺប្រចាំហ្មងហេតុអីបានថាប្រចាំដោយសារអញ្ចឹងហើយហេតុអីបានថាមិនប្រើម៉ុងកូសេបមិនប្រើអីប្រូបណេបដោយសារនៅដៃគេគេប្រើរួចហើយគេច្រើនគេប្រើគេប្រើមេថាលិកស៊ីលគេប្លាកូតមកគ្មានណាចោលទេរឿងត្រាំឬត្រាំអីក្នុងមេថាលិកស៊ីលមួយហូមមេកអីហ្នឹងដឹងស្រាប់ទេហូមមេកដូចហ្វមយើងនេះស្អីយូមេកាលីហ្នឹងគេតែតែមានត្រាំហើយស្រាប់ហើយហើយគេមួយបូកជាមួយនឹងមេថាលិកស៊ីលម៉ងកូសេបអីហើយស្រាប់ហើយបន្ទាប់មកពេលដែលស្រឹកវាលីមកដំបូងគេបាញ់ម៉ងកូសេបអីហើយហើយបាទអញ្ចឹងពេលមករត់យើងជួនកាលយើងអាចមកធ្វើចឹងដូចគេបានទេអញ្ចឹងវិធីជំរឿគឺយើងគិតថាឲ្យតែឃើញមានឬក៏សង្ស័យថាមានយល់អមបាច់ឃើញមានទេមកដល់ភ្លៀងបានរយៈពេលតែ20ថ្ងៃយ៉ាងយូរនឹងត្រូវបាញ់ជំងឺបាញ់ពុករ៉ាស់ហ្នឹងហ្មងអញ្ចឹងនៅក្នុងថ្នាលនៅពេលដែលយើងដាក់ទឹកអីល្មមសំស្របជាមួយនឹងទឹកត្រៀនហើយយើងសម្គាល់មើលពីស្លឹកតើមានចេញរោគសញ្ញាឬក៏អត់ប៉ុន្តែក្នុងរយៈពេល20ថ្ងៃហ្នឹងទោះបីឃើញឃើញក៏ត្រូវបាញ់ប្រើប្រូក្លរ៉ាស់បាទបាទក្នុង20ថ្ងៃហ្នឹងគួរតែបាញ់ហ្មងបាទបាទនៅអង្គរក្រិនគឺយើងមានប្រូក្លរ៉ាស់ដែលមានឈ្មោះថាPro 45វាមាន Pro Chlorax 45% អញ្ចឹងយើងអាចណែនាំក្នុងការប្រើសម្រាប់ថែទាំកូនទុរេននៅក្នុងថ្នាលដែលយើងថែទាំក្នុងរយៈពេលចន្លោះមួយខែនេះដើម្បីត្រៀមយកកូនទៅដាំនៅក្នុងដែលចំការយើងហើយបន្ទាប់មកនៅក្នុងនោះយើងត្រូវចាត់ការទូទៅវាថាយើងដឹងថាគ្នាថងថយកន្លងនេះពេលត្រង់នេះចំណុច key ផងវាអ្នកខ្លះឃើញទុរេនត្រូវបែងចែក2ខ្លះឃើញតរ៉េនអនគិតថាខ្វះជីបាទថែមជីអានឹងត្រូវបើវាខ្វះជីតែតំណាំតរ៉េនឬក៏តំណាំផ្សេងៗការត្រំរូវត្រូវការវាមាន2ម៉ាត់ធំធំទី1វាត្រូវការជីឆៅឬក៏វាត្រូវការជីសម្រាប់អាហារសម្រាប់ប្រៀបដូចយើងពេលដែលយើងកំពុងរីកអាចខ្លាំងសួរតែយើងញ៉ាំបាយមានកម្លាំងវាអត់អាចទៅរួចទោះបីយើងដឹងថាញ៉ាំបាយគង់តែមានកម្លាំងតែពេលដែលយើងមានជំងឺធ្ងន់ដោយសាររីករូសខ្លាំងពេកបាទយើងអត់អាចញ៉ាំបាយហើយរោគចាំមានកម្លាំងទេយើងត្រូវការដាក់សរុបរោគជាតិដូចគ្នាគេមានអាហារ2មុខអាហារមួយជាអាហារចាំបាច់ដែលវាត្រូវប្រើប្រាស់ប្រចាំថ្ងៃអាហារមួយទៀតជាអាហារធម្មពលជំនួសបន្ទាន់នៅពេលដែលវាត្រូវការចាំបាច់ដោយមិនរោគចាំសំយោគនេះពលឹងបាទអញ្ចឹងនៅពេលហ្នឹងខ្ញុំតែងតែបាញ់គឺអាតូនិកអត់ចោលទេអាហ្នឹងហៅជីសម្រាប់ហ្នឹងបាទអាហ្នឹងហៅជីសម្រាប់ហ្នឹងបាទសំគ្រោះបន្ទាន់ណាប្រៀបអានេះបើប្រៀបដូចយើងដាក់សរុបបើមនុស្សវិញគេហៅដាក់ plasmaពីព្រោះយើងដាក់ plasma ហ្នឹងអញ្ចឹងអត់បាក់ចាំរោមចាំត្រូវពលឺឬមិនត្រូវពលឺទេពេលដែលប្រើទៅវាគឺធ្វើអារម្មណ៍រោគជាតិហ្នឹងមានអារម្មណ៍ស្របបោះគ្នាមកបាក់កម្លាំង
riệp đôi dương thư ca hot về hot mình cứ thắng bài mà đông miền cả láng ấy mấy này cứ thắng đôi sân gì miền phải chị ấy phải em mà ấy định miền cả láng này khác có cô chul cái nhé đã cô chul bức miền cả láng mà rồi bè chẳng nơi ông cô green cứ đầm bay đã sờ rôm đầm bay chui đã cầm láng là hoàn toàn nó cứ ông cô atomic nếu chúng ta ông cô atomic chỉ một hết chỉ crop để được crop tham vitamin C chẳng bảo việc đặt cho tập tới anh ấy được crop tham đặt tập phù hay chẳng anh ấy bị chui sùng rùa hay anh chui bắt đầu tham một bộ cầm láng là mình và hay bắt top mao không năng ngày không ăn tới đấy những gì mình phải tập mua cho chúng ta này khác chúng ta khác chúng ta hàng công gian những khác những ai phải tập mua chúng ta chúng ta chỉ cá nhóm những ai phải tập mua gì những bộ chúng mua khui cô sao mai muốn chúng gì khui cô này nhóm gì là score này cái ta cô thế nào có chuyện là thằng cá score trong phần pi nâng p để vô mà đo tham mà pay ngay chiên được rồi chúng ta tập làm đọc ngay thì bạn bằng xong bài chuyện thế à khui cô nâng ở nâng kia của phụ rồi score nâng bơ tam cá bớt nhóm hào luôn ai nhỉ na vì nhóm viêm bên trên nè chủng niên nhờ vì thầm thở ấy bắn tay bởi sao vì cho bắt tập nó bị sọc thải chẳng rục ro rục cái chiết tiếng o để bạc thom thoi cầm lắng rồi có cái tai ta khơi sọc cái thao rục cái chiết tiếng o chỉ vứt tầm rau rau ca với cái khơi cô nó ngay tai đỏ về dưới những bài chạy chè salero say này này chúng ta đang xâm xâm mình là gì đi và chỉ bài chạy cái tiếng hàng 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 chia sao cho tai và sao cả score được trong háo cứ trao cá score bởi sân chia trao này là xong mà chia sai không bởi vậy chỉ phải xa thay thì tới khi lô thà nhưng mình lực tổng cá cái PT bên đây nhưng còn mình phải áp cái này rồi cá score thay đó cái hao nam tan đúng không nam tan thang buồn mini tha score của phê rút lươn rồi có sở rôm phải em làm gì chăm tới bà nam tan thang đuôn nâng mini mà nó sở rôm phải em bởi chuyện này ông cô Green cứ xâm rạp để score nâng cứ dân mình ผลิตภัณฑ์มวยแต่นอมาปีไทยให้สำหรับซอมสลอปจมวยนั่งปัญหาแบบจังเนี่ยคือยังมีชุมทางสูเกอร์มิกสูเกอร์มิกนั่นคือบัสูเกอร์บัสกอร์นั่นไงภาษาอังกฤษมาเยอะบอกแฟนทัศกอร์บ่าโอ้จังบ่ายังชุมทางสูเกอร์มิกจังจีดับนอสไรขนมกาดับบองโอนโยโกนดับนำตัวเรนนั่งยมดานขนมธนาแล้วมันยังโยตัดได้ตัดดำในในทีวีนุ๊กคือยังมีดับนอสไรมวยคือแปะปอนจมูกนั่งจีบปอนแต่ช่วยไอโกนตัวเรนหลุดลงมาหนอนจมูกชิมองโกะโตเม็กให้เลี้ยจมูกนั่งสูงกับเม็กแบบให้คลุกโก้คลุกโก้สกอร์แบบให้สำหรับกาปีให้ชิมมาจมูกเลื่องสลับไปสลับได้บองบานในภาษาเหมือนนักโปรคลอร่าเหมือนนี้แบบคือยังมีชิมทำโปรสายปรังแบบเกมสลักออยสลักเลื่องสลักรูสลักสั่งตัวรกาไปถึงหรอได้ได้ยังปนังไอ้ให้กลอยเมายังทายตอมไปเตอร์ให้บ้านอย่างนี้ยังไอ้ไปหาจีขนมได้ชมสอดเพื่อยังปลาปีดองอันนี้ให้จีได้ห้ามดักอ๋อจังนักขนมขนมนั่งอ่อนตอนดักจีได้ขาด